បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនិងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំលើកយកអត្ថបទនិងព័ត៌មានបាទថ្មីថ្មីនិងជម្រាបជូនដែលមានចំណងជើងថាគួរឲ្យគោរពណាស់ទឹកចិត្តតារាចម្រៀងសុខពិសីនាងឈឺចាប់ណាស់ពេលឃើញសត្វឆ្កែមួយក្បាលនេះហើយនាងប្រាប់ទៅអ្នកស៊ីសត្វឆ្កែថាបាទសុខវិស័យបានប្រាប់អ្នកស៊ីសាច់ឆ្កែយ៉ាងម៉េចទៅបាទប្រិមិត្តទាំងអស់គ្នាបាទរងចាំតាមដានទាំងអស់គ្នាបាទបាទមុនចូលស្ដាប់ព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបកណ្ដឹងបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទ Facebook កាលពីថ្មីថ្មីនេះមានការចាប់អាល់មួយនៅលើបណ្ដាញសង្គម Facebook ដោយសារតែមានសត្វឆ្កែមួយក្បាលត្រូវបានគេដឹកយកទៅត្រៀមនឹងធ្វើម្ហូបទៅហើយស្រាប់តែមានគេជួយសង្គ្រោះជីវិតទាន់ដោយការទិញឆ្កែមួយក្បាលនេះពីអ្នកដឹងក្នុងតម្លៃ170,000រៀលដើម្បីប្រឡែងឲ្យវាមានសេរីភាពនិងមានជីវិតបន្ទាប់ពីបានឃើញដូច្នេះហើយស្រាប់តែកញ្ញាសុខពិសីដែលជាតារាចម្រៀងដែលកំពុងតែទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជននោះក៏បានបង្ហាញពីអារម្មណ៍របស់ខ្លួនថាហេតុអីម្ចាស់មួយចំនួនតូចចិត្តលក់ព្រោះគេទាំងដឹងហើយថាពួកគេស្រឡាញ់ម្ចាស់និងស្មោះត្រង់តែរត់ទទួលពេលម្ចាស់ត្រឡប់មកពីក្រៅម្ដងដងជាពិសេសគេជួយចាំផ្ទះនិងព្រុសឲ្យជាសញ្ញាឲ្យដឹងមានថាមានមនុស្សប្លែកឬក៏ចោលបំរុងនឹងចូលផ្ទះហើយក៏ចង់សូមឲ្យអស់លោកដើរតាក់ឆ្កែឲ្យយល់ពីអារម្មណ៍គេទេគេស្រឡាញ់នឹងចាត់ទុកជាសត្វដែលឆ្លាតនេះប្រៀបដូចជាសមាជិកគ្រួសារពេលគេបាត់បង់គឺឈឺចាប់ណាស់តើបងប្អូនដែលនិយមបរិភោគសាច់ឆ្កែដែលហូបហើយតើចេះហោះឬបំបាំងកាយទេបានចិត្តដាច់អញ្ចឹងសូមអាណិតមេត្តាដល់សត្វដ៏ស្មោះត្រង់មួយនេះផងសូមបញ្ឈប់ការបរិភោគពួកគេទៅដើម្បីឲ្យពួកគេបាននៅចិត្តម្ចាស់ដែលគេស្រឡាញ់និងបំពេញទូរនីតិយាមផ្ទះឲ្យពួកយើងបានល្អយ៉ាងនេះចង់ជេរឬក៏ស្អប់ខ្ញុំតាមចិត្តព្រោះខ្ញុំមិនអាចស្ងៀមបានឃើញរឿងនេះកើតឡើងដដែលៗបែបនេះទេបាទឥឡូវនេះសុខវិស័យបាទកញ្ញាបានបញ្ចេញនៅមតិបាទចំពោះអ្នកដែលបាទបរិភោគសត្វឆ្កែបាទសូមបញ្ជាក់ជប់បាទព្រោះសត្វឆ្កែគឺជាសត្វមួយដ៏ឆ្លាតវៃបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា